វេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់ឆ្នាំទី5អាណត្តិទី2ឆ្នាំ2018ដែលរៀបចំឡើងដោយក្រុមប្រឹក្សាខេត្តពោធិ៍សាត់ត្រូវបានប្រារព្ធធ្វើនៅសាលាស្រុកភ្នំក្រវាញនាព្រឹកថ្ងៃទី15ខែធ្នូឆ្នាំ2018ក្រោមអធិបតីភាពអាយ៉ាដាំជុនសុងប្រធានក្រុមប្រឹក្សាខេត្តដោយមានការអញ្ជើញចូលរួមពីលោកអឹងកំលៀងអភិបាលរងនៃគណៈអភិបាលខេត្តនិងអាយ៉ាដាំលោកជំទាវក្រុមប្រឹក្សាខេត្តប្រធានអនុប្រធានមន្ទីរជុំវិញខេត្តសមាជិកសមាជិកាមេភូមិមេឃុំប្រជាពលរដ្ឋសរុប331នាក់អាយ៉ាដាំជុនសុងប្រធានក្រុមប្រឹក្សាខេត្តបានមានប្រសាសន៍ថាវេទិកាដ៏មានសារៈសំខាន់នេះមានគោលបំណងផ្ដល់នូវព័ត៌មានដល់ប្រជាពលរដ្ឋនិងអាជ្ញាធរដែនដីអំពីអតិភិបនៃការអភិវឌ្ឍសមិទ្ធផលធំធំពិភាក្សាលើរបាយការណ៍របស់ក្រុមប្រឹក្សានិងទទួលយកនូវអនុសាសន៍សំណូមពរក៏ដូចជាបញ្ហាប្រឈមនានារបស់ពួកគាត់ដើម្បីពិភាក្សានិងឆ្លើយតបប្រកបដោយប្រសិទ្ធភាពអាយ៉ាដាំបានលើកឡើងទៀតថារាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើប្រតិភូកម្មអំណាចដល់រដ្ឋបាលថ្នាក់ក្រោមជាតិដូចនេះដើម្បីពង្រឹងស្វ័យភាពនិងអភិវឌ្ឍនៅធនធានមនុស្សតាមរយៈការបណ្ដុះបណ្ដាលទស្សនកិច្ចសិក្សារៀបចំបង្កើតបណ្ដាញសមាគមក្រុមប្រឹក្សារបស់រដ្ឋបាលខេត្តថ្នាក់ក្រោមជាតិដើម្បីឲ្យអង្គវេទិកាដ៏មានសារៈសំខាន់នេះប្រព្រឹត្តទៅដោយភាពរលូននិងទទួលបានផ្លែផ្កាល្អប្រសើរទាំងអ្នកចូលរួមមានមតិរបស់អាជ្ញាធរដែនដីនិងតំណាងប្រជាពលរដ្ឋចាត់ទុកថាជាកញ្ចក់សម្រាប់ឆ្លុះបញ្ចាំងការបំពេញការងាររបស់មន្ត្រីរាជការដែលបានបម្រើសេវាសាធារណៈត្រូវតែប្រកាន់ខ្ជាប់នូវគុណធម៌សិលធម៌មនសិការវិជ្ជាជីវៈនិងភាពស្អាតស្អំសម្ដៅបង្កើននូវជំនឿទុកចិត្តនិងភាពកក់ក្ដៅរបស់ប្រជាពលរដ្ឋអាយ៉ាដាំបានបន្ថែមទៀតថាក្នុងឆ្នាំ2018ក្រុមប្រឹក្សាអាណត្តិទី2បានសហការល្អពីគ្រប់ស្ថាប័នមន្ទីរអង្គភាពនិងកងកម្លាំងប្រដាប់អាវុធខិតខំប្រឹងប្រែងក្នុងការអភិវឌ្ឍមូលដ្ឋាននិងបំពេញការងារប្រកបដោយគណនេយ្យភាពតម្លាភាពនិងឆ្លើយតបក្នុងការផ្តល់សេវាសាធារណៈជូនប្រជាពលរដ្ឋនៅក្នុងរយៈពេលមួយព្រឹកនេះយើងទទួលបាននៅសំណួរនិងសំណូមពរចំនួន20ក្នុងនោះសំណួរនិងសំណូមពរផ្ទាល់មាត់6តាមលិខិត14ដែលជាទុកកង្វល់និងបញ្ហាប្រឈមសម្រាប់អង្គវេទិកាដោះស្រាយដូចជាអភិបាលស្រុកធនធានទឹករដ្ឋបាលប្រៃឈើសាធារណការរាយនឹងធម្មពលវិស័យដីធ្លីនិងវិស័យរដ្ឋបាលត្រូវដោះស្រាយបានចំនួន 95% ចំពោះសំណួរនិងសំណូមពរដែលនៅសេសសល់ក្រុមការងារចងក្រងជាឯកសារសម្រាប់ដាក់ជូនថ្នាក់ដឹកនាំខេត្តពិនិត្យពិចារណានិងសេចក្តីព្រាងលទ្ធផលគ្រប់ភូមិស្រុកដើម្បីផ្ញើជូនក្រសួងមហាផ្ទៃនិងស្ថាប័នពាក់ព័ន្ធ